ក្រសួងសាធារណការផ្អាក់ឲ្យធ្វើចរាចរណ៍លើផ្លូវលបื้นលឿនពីភ្នំពេញក្រុងព្រះសីហនុក្រោយករណីគ្រោះថ្នាក់ចរាចរណ៍កើតឡើងយ៉ាងញឹកញាប់ក្រសួងសាធារណការនឹងដឹកជញ្ជូនបានសម្រេចបិទផ្លូវលបื้นលឿនពីភ្នំពេញទៅក្រុងព្រះសីហនុឡើងឲ្យយានយន្តគ្រប់ប្រភេទធ្វើចរាចរណ៍តាមផ្លូវនោះទៀតហើយក្រោយពីសង្កេតឃើញថាមានករណីគ្រោះថ្នាក់ចរាចរណ៍កើតឡើងច្រើនពេកផ្លូវលបื้นលឿនពីភ្នំពេញទៅក្រុងព្រះសីហនុនេះកំពុងតែស្ថិតនៅក្នុងដំណាក់កាលសាងសង់មិនទាន់រួចរាល់នៅឡើយនោះទេ ប៉ុន្តែក្រសួងសាធារណការបានសម្រេចឲ្យបើកដំណើរការសាកល្បងជាបណ្ដាបណ្ដាសិនសម្រាប់តាមរថយន្តដែលមានការអនុញ្ញាតពីក្រសួងនិងអាជ្ញាធរតាមបណ្ដោះនៅក្នុងសេចក្តីជូនដំណឹងរបស់ក្រសួងសាធារណការនិងដឹកជញ្ជូននាប្រកថ្ងៃទី12ខែកក្កដាឆ្នាំ2022បានបញ្ជាក់ថាបច្ចុប្បន្នការធ្វើចរាចរណ៍យឺនយុនរបស់សាធារណជន និងប្រជាពលរដ្ឋមួយចំនួនបានប្រើប្រាស់ផ្លូវនេះមានការកើនឡើងគួរជាទីកត់សម្គាល់និងបានបង្កឲ្យមានព្រោះធ្នាក់ជាញឹកញាប់ក្រសួងសាធារណៈការនឹងដឹកជញ្ជូនបានបញ្ជាក់ថា ដើម្បីជាវៀងការរំខានដល់ដំណើរការសង្សងបញ្ចប់គម្រោងទួនតាមពេលវេលាដែលបានគ្រោងទុកនិងជាវៀងការគ្រោះថ្នាក់ក្នុងការធ្វើដំណើរក្រសួងសាធារណការបានអនុញ្ញាតឲ្យយានយន្តគ្រប់ប្រភេទធ្វើដំណើរឆ្លងកាត់ផ្លូវនេះទៀតឡើយលើកលែងតែយានយន្តដែលបម្រើការងារឲ្យគម្រោងនិងយានយន្តដែលមានដំណើរការចាំបាច់ដែលមានការអនុញ្ញាតពីក្រសួងសាធារណការប៉ុណ្ណោះ សពរំលឹកថាតាំងពីមានការបោកអីសារលបងនៅផ្លូវលបើលឿនពីភ្នំពេញក្រុងព្រះសេះនុជាបណ្ដាបណ្ដារហូតមកដល់ខែកក្កដានេះគឺមានករណីគ្រោះថ្នាក់ចរាចរណ៍កាត់ឡើងចំនួន4លើងដែលបង្កឡើងរវាងរថយន្តនឹងរថយន្តរវាងរថយន្តនឹងម៉ូតូគូបញ្ជាក់ផងដែរថាផ្លូវលបើលឿននេះត្រូវបានបើកការដ្ឋានសាងសង់កាលពីថ្ងៃទី22ខែមីនាឆ្នាំ2019ក្រោមទុនវិនិយោគរបស់ក្រមហ៊ុនសាសជីវកម្មស្ពីននឹងថ្នល់ចិន២ប្រទេសចិន ផ <Gãi> ្លូវលបឿនលឿននេះឆ្លងកាត់ពីរាជធានីភ្នំពេញខេត្តកណ្ដាលកំពង់ស្ពឺកោះកុងនិងខេត្តព្រះសីហនុ